សូមប្រកេននឹងជូនយន្តទស្សនីយភាពឯកសារដំណើរស្វែងបន់ចំពោះទៅព្រះរាជាណាចក្រកម្ពុជារបស់ខ្ញុំព្រះករុណាអាត្មាភាពឧទ្ទេសាចារ្យពោពិសិដ្ឋចាប់ពីថ្ងៃ5កើតដល់ថ្ងៃ14កើតខែចេស្ពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី19ដល់ថ្ងៃទី28ខែឧសភាឆ្នាំ2018ថ្ងៃទី19ខែឧសភាពុទ្ធសករាជ2562បានដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្ងៃទី20ខែឧសភាពុទ្ធសករាជ2562សម្ដែងធម្មទេសនានៅវត្តពោព្រះបាទហៅវត្តច្បារអំពៅរាជធានីភ្នំពេញថ្ងៃទី21ខែឧសភាពុទ្ធសករាជ2562ធ្វើសង្ឃទាននៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យថ្ងៃទី22ខែឧសភាពុទ្ធសករាជ2562ធ្វើសង្ឃទាននៅវត្តសាមគ្គីគិរីសំរិទ្ធខេត្តប៉ៃលិនថ្ងៃទី23ខែឧសភាពុទ្ធសករាជ2562សម្ដែងធម្មទេសនានៅវត្តបទុមវតីរាជធានីភ្នំពេញថ្ងៃទី24ខែឧសភាពុទ្ធសករាជ2562បានធ្វើសង្ឃទាននៅស្រុកកំណើតខេត្តព្រៃវែងថ្ងៃទី25ខែឧសភាពុទ្ធសករាជ2562ធ្វើសង្ឃទាននៅវត្តប្រាសាទនាងខ្មៅខេត្តតាកែវថ្ងៃទី27ខែឧសភាពុទ្ធសករាជ2562បានសម្ដែងធម្មទេសនាបុណ្យទិវាគម្រប់2ឆ្នាំនៃសមាគមធម្មកថាកម្ពុជាថ្ងៃទី28ខែឧសភាពុទ្ធសករាជ2562បានត្រឡប់ទៅសហរដ្ឋអាមេរិកវិញអងរួតដួងចិត្តវាសនាកម្រិតជីវិតមានន័យឃ្លាតដែនដីខ្មែរ3ឆ្នាំ2ថ្ងៃជាភពនិស័យដល់ថ្ងៃវិលវិញសើវែងអែឡាញបណ្ដាញអាកាសហោះខ្ពស់ស្រឡះពីក្រុងហ្វីនិចឆ្ពោះក្រុងអលអេចែងចាំងដោយពេជ្រព្រះស្មីរំលេចកាលីហ្វ័រញ៉ាឆៃណាសាវដានអែឡាញនឹងហើយនាំខ្ញុំឆ្លងត្រើយសមុទ្រមហាប៉ាស៊ីហ្វិកសាគរ
ធំអង្ចាបានដល់ឆៃណាទីក្រុងខ្វាងជើមួយម៉ឺនប្រាំពីរពាន់គីឡូម៉ែត្រហកពួកត្រដែតកាត់អាកាំងសា21ម៉ោងមកដល់ទឹកដីខេមរាបានជួបមាតាចិនដាសំបាយប្រាំពីរពាន់គីឡូម៉ែត្រណាហកពួកត្រដែតកាត់អាកាំងសា21ម៉ោងមកដល់ទឹកដីខេមរាបានជួបមាតាចិនដាសំបាយគ្រប់បច្ច័យទាំងអស់មានចំនួន7445ដុល្លារបច្ច័យ7445ដុល្លារហ្នឹងគឺអស់5000ដុល្លារហើយគឺនៅប្រាសាទស្រះកណ្ដាលខ្ចាស់នៅខេត្តបន្ទាយមានជ័យនោះ1500ដុល្លារមានប្រសង់180អង្គជាងដែរហើយនៅវត្តគិរីសំរិទ្ធវត្តអាត្មាភាពទ្រុបក្រមហ្នឹង1500ដុល្លារដែរអស់3000ហើយម្សិលមិញប្រគិនយង្ហាននៅស្រុកកំណើតអស់2000ដុល្លារដែរហើយអញ្ចឹងអស់5000អញ្ចឹងនៅសល់2445ដុល្លារមកដល់ប្រាសាទនាងខ្មៅគឺក្រន់បើជាងគេបើក្រន់បើជាងគេកូនបើគេសូមប្រគិននឹងជូនបុណ្យកុសលសូមអនុមោទនីនមស្ការចំពោះព្រះរតនត្រ័យទាំង3គឺព្រះពុទ្ធរតព្រះធម្មរតព្រះសង្ឃរតដោយសេចក្តីគោរពសូមនមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដោយសេចក្តីរាប់អាននេះនិយាយពីរឿងប្រវត្តិទៅខ្មែរហ្នឹងគឺថ្ងៃទី19ខែឧសភាហ្នឹងបានដល់ដែនដីខេមរាបានដល់ដែនដីខ្មែរហ្នឹងដល់ថ្ងៃទី20ឧសភាសម្ដែងធម្មទេសនាក្រែ32នៅវត្តពោប្របាទហើយវត្តច្បារអំពៅរាជធានីភ្នំពេញថ្ងៃទី21ឧសភាបានប្រគេនចង្ហាន់នៅវត្តប្រាសាទស្រះកណ្ដាលចាស់ស្រុកបណេតព្រះខេត្តបន្ទាយមានជ័យរហូតដល់ថ្ងៃទី22ខែឧសភា
បានប្រគេនចង្ហាន់នៅវត្តសាមគ្គីគិរីសំរិទ្ធឃុំអូនដងស្រុកសាលាក្រៅខេត្តប៉ៃលិនថ្ងៃទី20ឧសភាសម្ដែងធម្មទេសនាក្រែ7នៅវត្តបទុមវតីរាជធានីភ្នំពេញក្នុងឱកាសពិធីបុណ្យស្រោចស្រពព្រះសុគន្ធវេរីថ្វាយសម្ដេចព្រះឧត្តមមុនីជាសម្អាងសម្ដេចព្រះពុទ្ធជ័យមុនីខឹមសននិងសម្ដេចព្រះសក្តិមុនីរតសរឿននៅថ្ងៃទី23ខែឧសភារហូតដល់ថ្ងៃទី24ខែឧសភាបានប្រគេនយង្ហន្តប្រសង់នៅស្រុកកំណើតខ្ញុំមកកណ្ដាលអាត្មាភាពគឺភូមិឈើត្រែងឃុំរជ័យស្រុកបាភ្នំខេត្តព្រៃវែងរហូតដល់ថ្ងៃទី25ខែឧសភាបានប្រគេនយង្ហន្តនៅវត្តបូរាណនិវេសហៅវត្តប្រាសាទនាងខ្មៅដែលស្ថិតនៅឃុំរវៀងស្រុកសំរោងខេត្តតាកែវហើយថ្ងៃទី26ហ្នឹងទំនេរមួយថ្ងៃគង់នៅរាជធានីភ្នំពេញហ្នឹងថ្ងៃទី27ថ្ងៃទី27ហ្នឹងពេលព្រឹកបានចម្រើនព្រះបរិត្តសូត្រមន្តកាក្មួយដែលជាកូនប្រុសរបស់បងណូនៅរាជធានីភ្នំពេញនៅត្រូវជាក្មួយដែរហើយរសៀលបានចាប់ផ្ដើមចូលរួមបុណ្យគម្រប់ខួប2ឆ្នាំនៃសមាគមធម្មសាកម្ពុជារហូតដល់ល្ងាចក៏បានសម្ដែងធម្មទេសនាក្រែ5ក៏ប៉ុន្តែសម្ដែងផ្ទាល់ក្រែ4ហើយសម្ដែងតាមអនឡាញពីអូស្ត្រាលីគឺព្រះអង្គគ្រូវជ្របញ្ញោសានសជាសរុបទៅគឺ5រហូតដល់ថ្ងៃទី28ក៏បានមកសហរដ្ឋអាមេរិកវិញហើយថ្ងៃទី28ពេលថ្ងៃត្រង់ហ្នឹងក៏បាននិមន្តព្រះសង្ឃឆាន់ច្រើនដែរនៅភោជនីយដ្ឋានក្បែរពោយន្តុងហើយក្នុងពិធីប្រគេនចង្ហាន់ព្រះសង្ឃហ្នឹងក៏មានសប្បុរសជន2រូបដែលបានចេញបច្ច័យថ្លៃចង្ហាន់ហ្នឹងគឺបងស្រីជំទាវផានម៉ូនីដា300ដុល្លារហើយបងប្រុសឡៃអុយបងស្រីកើតសុភាព200ដុល្លារសរុបទៅគឺ500ដុល្លារហើយថ្លៃចង្ហាន់ហ្នឹង480ដុល្លារហ្នឹងហើយក៏បាននិមន្តមកសហរដ្ឋអាមេរិកវិញហ្នឹងព្រោះឥឡូវនៅអាមេរិកហើយចឹងថានិមន្តមកសហរដ្ឋអាមេរិកវិញហ្នឹងគឺថ្ងៃទី28ខែឧសភាម៉ោង3រសៀលនៅស្រុកខ្មែរហើយមកដល់សហរដ្ឋអាមេរិកក៏ថ្ងៃទី28ខែឧសភាម៉ោង7យប់ចឹងអ្វីដែលខ្ញុំបកណ្ណាអាត្មាភាពចង់ចែករំលែកថ្ងៃនេះគឺចង់អានឈ្មោះសប្បុរសជនដែលបានចូលរួមប្រគេនចង្ហាន់ព្រះសង្ឃចំនួន4កន្លែងតាមរយៈខ្ញុំបកណ្ណាអាត្មាភាពនោះអញ្ចឹងខ្ញុំកណ្ណាអាត្មាភាពសូមឱកាសដើម្បីអានឈ្មោះដូចតទៅគឺទី1ព្រះវិជារាំងសីឈឹមសំអាតព្រះជាគណៈថ្នាក់កតយុសនិងជាបច្ចេកការវត្តព្រះសង្ឃខ្មែរនៅរដ្ឋវ៉ាស៊ីនតោនបានចូលរួមចំនួន300ដុល្លារហើយទី2គឺខ្ញុំកណាអាត្មាភាពបញ្ញាបតីប៉ៅពោពិសិដ្ឋបានចូលរួមចំនួន2650ដុល្លារបច្ច័យ2650ដុល្លារហ្នឹងក៏មានញាតិញោមបានប្រគេនបច្ច័យ4ខ្ញុំកណាអាត្មាដែរដូចជាបងស្រីមានសុភីនៅអខេនសាសប្រគេន500ដុល្លារបងស្រីជុំឆដាហៅបងស្រីបតុមនៅយូស្តុនតិចសាសចំនួន500ដុល្លារហើយបងស្រីឡាឌីនៅរដ្ឋមែលិនក៏ប្រគេន500ដុល្លារហើយបងស្រីឡាឌីនឹងបានប្រគេនលោកគ្រូកពូលភ្នំឆកាច់100ដុល្លារផងដែរបានប្រគេនបច្ច័យទៅលោកហើយហើយបងស្រីហូលីប្រគេន200ដុល្លារបងប្រុសឡៃអុយបងស្រីកើតសុភាពនៅទីក្រុងប៉ោយប៉ែត
បានប្រគេន200ដុល្លារឧបាសកហុងឈឿតឧបាសិកាខុតសោតនិងកូនស្រីសិនឌីបានប្រគេន150ដុល្លារបាសិកាម៉ក់ម៉ុងខុននៅរដ្ឋអារីโซណា100ដុល្លារឧបាសិកាផេងនាងនៅរដ្ឋអារីโซណា100ដុល្លារបាសិកាពូចលេងនៅរដ្ឋអារីโซណាដែរ100ដុល្លារបាសកឡៅយូងោនឧបាសិកាតាន់គឹមណាត100ដុល្លារបងប្រុសមនិតនិងបងស្រីហៀងនៅទីក្រុងឡងប៊ីចរដ្ឋកាលីហ្វ័រញ៉ា50ដុល្លារចឹងគឺសរុបទាំងអស់ទាំងខ្ញុំបកណ្ណាអាត្មាភាពបន្ថែមផងនោះគឺ2,650ដុល្លារទី3ក្រុមឧបាសិកាពូចលេង700ដុល្លារគឺឧបាសិកាពូចលេង200ដុល្លារឧបាសិការស់នួន200ដុល្លារហើយឧបាសិការស់នួននឹងបានប្រគេនបច្ច័យ4ព្រះអង្គជូនកក្តា100ដុល្លារផងដែរឧបាសិកាលាវសែន100ដុល្លារញោមអាចារ្យអននិងភរិយាឈ្មោះញោមអេង100ដុល្លារបាសិកាពូចហ៊ី50ដុល្លារបងស្រីបូនវផានិងស្វាមីព្រមទាំងបុត្រ50ដុល្លារនិងក្រុមបាសិកាពូចលេងនឹងគឺ700ដុល្លារទី4បាសិកាមួយឡៅនិងស្វាមីព្រមទាំងបុត្រ300ដុល្លារទី5បងប្រុសជូដេតសូនិងបងស្រីអរិយាសុន300ដុល្លារទី6ឧបាសកឡៅយូងោនឧបាសិកាតាន់គឹមណាត100ដុល្លារទី7បងប្រុសរាបងស្រីជេនីហៅបងរាជេនីហ្នឹង100ដុល្លារទី8ឧបាសិកាសឿនសាន50ដុល្លារទី9ញោមឧបាសិកាណៅជានៅកាលីហ្វ័រញ៉ា150ដុល្លារទី10ញោមឧបាសិកាយិតថូកៅនឹងកូនស្រីហុលដាណា200ដុល្លារគឺបាសិកាយិតថូកៅ100ដុល្លារបងស្រីហុលដាណានិងស្វាមីព្រមនឹងបុត្រនឹង100ដុល្លារសរុប200ដុល្លារហើយញោមបាសិកាកៅយិតថូបានប្រគេនបច្ច័យសម្រាប់ឲ្យព្រះអង្គច័ន្ទវជនចាត់ចែងក្នុងវត្ត200ដុល្លារហ្នឹងក៏បានប្រគេនបច្ច័យទៅលោកហើយដែរទី11លោកខុនវណ្ណានិងអ្នកស្រីឌីច័ន្ទឆូវីនៅខូឡូរ៉ាដូ100ដុល្លារទី12ឧបាសកវ៉ាន់ឧបាសិកាស៊ីមហៅញោមវ៉ាន់ស៊ីមនៅឡូវែលរដ្ឋម៉ាសាឈូសេត200ដុល្លារទី13ញោមឧបាសិកាមៀនម៉ារីនៅខេនថាគី200ដុល្លារទី14ញោមឧបាសិកាម៉ែនសាវេននិងញោមបាសកពេជ្រសឹមព្រមទាំងបុត្រ200ដុល្លារហើយញោមឧបាសិកាម៉ែនសាវេនបានជូនញោមស្រីអាត្មា50ដុល្លារជូនបូរិនអ្នកថតកាមេរ៉ាវីដេអូ50ដុល្លារហើយជូនលោកបងដោកដុំ50ដុល្លារសរុបទៅ350ដុល្លារដែរទី15ញោមឧបាសិកាសើងគឹមថាវ300ដុល្លារហើយបានបង់ចង្ហាន់ប្រចាំឆ្នាំនៅវត្តប្រាសាទនាងខ្មៅវត្តព្រះអង្គភិនវិធីព្រះអង្គជូនកក្តានឹង200ដុល្លារផងដែរទី16ឧបាសកជ័យសំណាងឧបាសិកាចាបសរ៉ាត់នៅរដ្ឋវ៉ាស៊ីនតោនស្ទេតនឹង200ដុល្លារទី17ឧបាសកនាមសុផាឧបាសិការស់កំហួយរដ្ឋវ៉ាស៊ីនតោនស្ទេតនឹង200ដុល្លារទី18ញោមឧបាសិកាលឿងនារី100ដុល្លារទី19ឧបាសកគ្រុតឧបាសិកាធូកនិងកូនស្រីសុនវឿតនៅរដ្ឋវ៉ាស៊ីនតោនស្ទេតនឹង100ដុល្លារទី20លោកយាយឧបាសិកាសួនសុង100ដុល្លារ
21លោកយាយបាសិកាហសរិន100ដុល្លារ22ញោមបាសិកាសេញ្ញាននៅរដ្ឋផេនស៊ីវ៉េនីយ៉ា200ដុល្លារ23លោកយាយបាសិកាគីផៃរដ្ឋផេនស៊ីវ៉េនីយ៉ាដែរហ្នឹង50ដុល្លារ24ញោមបាសិកាលាសៀន50ដុល្លារ25ប្អូនស្រីសុងបតុមនៅផេនស៊ីវ៉េនីយ៉ា50ដុល្លារបច្ច័យទាំងអស់ដែលបានរៀបរាប់ឈ្មោះអំបញ្ញមិញហ្នឹងសរុបគឺមាន25ចំណុចហ្នឹងគឺបាន7000ដុល្លាររួមនឹងបច្ច័យបានទទួលនៅខ្មែរ445ដុល្លារទៀតក្នុង445ដុល្លារហ្នឹងគឺទី1លោកប្អូនឆាតសុឆេតនិងភរិយាវ៉ាវ៉ាន់ថនតៃ300ដុល្លារហើយទី2គឺប្អូនស្រីរីសុជាត្រានៅរដ្ឋមនីសតានិងបងស្រីធូសំភ័សនៅរាជធានីភ្នំពេញហ្នឹង130ដុល្លារហើយទី3គឺក្រុមញោមបាសិកាណេននៅខេត្តតាកែវ15ដុល្លារអញ្ចឹងសរុបទៅ445ដុល្លារអញ្ចឹងសរុបបច្ច័យទាំងអស់ដែលញាតិញោមបានចូលរួមជាមួយខ្ញុំបកណាអាត្មាភាពហ្នឹងគឺ7445ដុល្លារបច្ច័យទាំងនេះគឺចាត់ចែងប្រគេនចង្ហាន4កន្លែងអញ្ចឹងសូមញាតិញោមជាពុទ្ធបរិស័ទតាំងចិត្តអនុមោទនាជ្រះថ្លានិងពិធីបុណ្យប្រគេនចង្ហាន់ព្រះសង្ឃទាំង4កន្លែងនោះគឺកន្លែងទី1វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យកន្លែងទី2វត្តសាមគ្គីគិរីសម្រិតខេត្តប៉ៃលិនកន្លែងទី3ស្រុកកំណើតខ្ញុំកណ្ណាអាត្មាភាពភូមិឈើត្រែងឃុំរាជជ័យស្រុកបាភ្នំខេត្តព្រៃវែងកន្លែងទី4វត្តបូរាណនិវេសហៅវត្តប្រាសាទនាងខ្មៅខេត្តតាកែវអញ្ចឹងសូមអនុមោទនាកន្លែងទី1វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យគឺបានចំណាយបច្ច័យចំនួន1500ដុល្លារក្នុង1500ដុល្លារនោះគឺចំណាយទៅលើចង្ហាន់ព្រះសង្ឃ500ដុល្លារបច្ច័យ4ព្រះសង្ឃ500ដុល្លារប្រគេនព្រះសង្ឃអ្នកថតកាមេរ៉ា100ដុល្លារជូនចុងភៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នឹង150ដុល្លារនិងកសាងវត្ត250ដុល្លារសរុបគឺ1500ដុល្លារនេះគឺជាសកម្មភាពកាលខ្ញុំមកកណ្ដាអាត្មាភាពចាត់ចែងផ្ទាល់នៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យសូមអនុមោទនាអញ្ចឹងក្នុង1500ដុល្លារចាត់ចែងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នេះគឺចង្ហាន់ព្រះសង្ឃ500ដុល្លារបាទហើយប្រគេនបច្ច័យ4ព្រះសង្ឃប្រគេនបច្ច័យ4ព្រះសង្ឃបើព្រះសង្ឃ180អង្គមួយអង្គ10000រៀលអស់180000សល់200000ប្រគេនចៃតិកាអស់500ដុល្លារទៀតបាទអញ្ចឹងនៅសល់500ដុល្លារមិញនេះមុនដំបូងគិតថា500ឡានដាក់វត្តដល់ឲ្យដើរហែសេរីរកធាតបន្តិចទៀតបានដឹងថាដាក់វត្តទាំងអស់មិនកើតពួកលោកអ្នកខតអ្នកអីហ្នឹងសិតតអ្នកបបាក់អញ្ចឹងប្រគេនអង្គកាមេរ៉ាហ្នឹង100ដុល្លារអញ្ចឹងនៅសល់តែ400ដុល្លារទេដល់400ដុល្លារគិតទៀតទេនៅវត្តមានញោមវត្តញោមអីធ្វើចង្ហាន់ធ្វើអីបើដាក់វត្តទាំង400ញោមវត្តគិតទៅម៉េចអញ្ចឹងដកខ្លះទៅទៀតព្រោះវត្តមានអ្នកខសាងបន្តបន្តមកហើយព
អវ័នខ្វះទេអ្នកកសាងប៉ុណ្ណអ្នកកសាងចុងភៅអ្នកកសាងប្រសង់បាក់រោបន្តិចអញ្ចឹងគឺដក150ដុល្លារទៀតមកជូនញោមវត្តយាយតាអីឲ្យចាត់ការចាត់ចែងជូនបានជូននៅខ្ញុំកណាត់មកខ្ញុំរួចខ្លួនចប់ប៉ុណ្ណឹងអញ្ចឹងសរុបទាំងអស់1500ដុល្លារនេះសូមបដិគុណចារិកាចាត់ចែងតាមកាលគូសូមជូនបនប្រកេនបនបានស្មើស្មើអង្គស្មើស្មើគ្នាសន្មោទនីកន្លែងទី2វត្តសាមគ្គីគិរីសំរិទ្ធឃុំអូអណ្ដូងស្រុកសាលាក្រៅខេត្តប៉ៃលិនគឺបានចំណាយបច្ច័យ1500ដុល្លារផងដែរគឺចំណាយទៅលើចង្ហាន់ប្រសង500ដុល្លារប្រគេនបច្ច័យ4ប្រសង500ដុល្លារនិងជូនយាយតា500ដុល្លារសរុប1500ដុល្លារនេះគឺជាសកម្មភាពផ្ទាល់កាលដែលខ្ញុំប្រកាសណាអាត្មាភាពបានប្រគេនចង្ហាន់ប្រសង់នៅវត្តសាមគ្គីគិរីសំរិទ្ធស្រុកសាលាក្រៅខេត្តប៉ៃលិនសូមអនុមោទនី4វត្តអញ្ចឹងបច្ច័យទៅចែកជា4សាមញ្ញចែកមកចំណែកនៅប្រទីមានជ័យអស់1500ដុល្លារហើយឥឡូវនេះបច្ច័យសម្រាប់ចាត់ចែងនៅគិរីសំរិទ្ធហ្នឹងគឺអត់មានផ្នែកកសាងហ្នឹងគឺផ្នែកចង្ហាន់ប្រសង់និងយាយតាហើយចង្ហាន់ហ្នឹងអាត្មាផ្ញើបច្ច័យមកមុនមកញោមញោមលឹមសុផលហ្នឹងឲ្យ2លានរៀលមកធ្វើចង្ហាន់ហ្នឹងអញ្ចឹងវាស្មើនឹង500ដុល្លារហើយប្រសង់មិញហ្នឹង39អង្គគេបានមកអង្គ50000រៀលខ្លាំងយើងវត្តប្រាសាទត្រាស់កដាលមិនសមមិញច្រើនពេកបានមកអង្គ10000ហើយនៅសល់2លានទៀតទុកជូនញាតិញោមពួកអាត្មាត្រូវចេញនៅពេញទៀតប្រចាំញោមហូបហើយយូរណាស់ភ័យទោសដល់ញោមទ្រាំតែមិនទីទេបងអរគុណច្រើនអញ្ចឹងសម្រាប់បើប៉ុណ្ណឹងចុះហើយអញ្ចឹងឥឡូវនេះតាំងចិត្តវេចង្ហាន់ប្រគេនប្រសង់ទាំងអស់គ្នាញោមចាំថាតាមអាត្មាបាទកន្លែងទី3គឺនៅស្រុកកំណើតខ្ញុំកាណាអាត្មាភាពភូមិឈើត្រែងឃុំរជ័យស្រុកបំភ្នំខេត្តព្រៃវែងគឺបានចំណាយបច្ច័យចំនួន2000ដុល្លារគឺចំណាយលើចង្ហាន់500ដុល្លារប្រគេនប្រសង់20អង្គ1អង្គ25ដុល្លារសរុប500ដុល្លារហើយដាក់វត្ត5វត្តក្នុងមួយវត្ត100ដុល្លារសរុប500ដុល្លារនិងជូនយាយតា500ដុល្លារបងសរុបទាំងអស់គឺ2000ដុល្លារនេះគឺជាសកម្មភាពកាលខ្ញុំប្រកាសណាអាត្មាភាពចាត់ចែងផ្ទាល់នៅឯស្រុកកំណើតបងសូមអនុមោទនីប្រកាសចំណាយថ្ងៃនេះបងចំណាយថ្ងៃនេះគឺអស់2000ដុល្លារបងទី1ធ្វើចង្ហាន់សម្រាប់ប្រគេនប្រសង់និងយាយតាអស់500ដុល្លារទី2កសាងវត្តទាំង5វត្តមួយវត្ត100ដុល្លារអស់500ដុល្លារអស់1000ហើយទី3ប្រគេនប្រសង់ក្នុងមួយអង្គ25ដុល្លារអញ្ចឹង20អង្គអស់500ដុល្លារអញ្ចឹងអស់1500ដុល្លារទី4នៅ500ដុល្លារជូនយាយតាតែប៉ុណ្ណេះបងថ្ងៃនេះសូមប្រគេនបុណ្យដល់ព្រះមហាថែគេនបុណ្យដល់អនុថែជូនបុណ្យដល់យាយតាទាំងអស់បងបងប្អូនមីងមាពុទ្ធបរិស័ទទាំងអស់សូមបានទទួលចំណែកបុណ្យស្មើអង្គស្មើគ្នាសូមអនុមោទនីកន្លែងទី4គឺនៅវត្តបុរាណនិវេស
ហៅវត្តប្រាសាទនាងខ្មៅឃុំរវៀងស្រុកសំរោងខេត្តតាកែវគឺបានចំណាយបច្ច័យចំនួន2445ដុល្លារគឺចំណាយទៅលើចង្ហាន់500ដុល្លារបច្ច័យ4ប្រសង់1500ដុល្លារ300អង្គ1អង្គ5ដុល្លារត្រូវជា1500ដុល្លារនិងកសាងសសរកុដយកសសរកណ្ដាល250ដុល្លារព្រមទាំងជូនចុងភៅនៅក្នុងវត្តនោះ195ដុល្លារផងដែរសរុបទាំងអស់គឺ2445ដុល្លារហើយនេះគឺជាសកម្មភាពផ្ទាល់កាលតែខ្ញុំកណ្ដាលអាត្មភាពចាត់ចែងនៅវត្តប្រាសាទនាងខ្មៅស្រុកសំរោងខេត្តតាកែវសូមអនុមោទនាចឹងសរុបបច្ច័យទាំងអស់ដែលបានរៀបរាប់បំបញ្ញមិញនេះមានចំនួន7445ដុល្លារបច្ច័យ7445ដុល្លារហ្នឹងគឺអស់5000ដុល្លារហើយគឺនៅប្រាសាទស្រះកណ្ដាលខ្ចាស់នៅខេត្តបន្ទាយមានជ័យនោះ1500ដុល្លារមានប្រសង់180អង្គជាងដែរហើយនៅវត្តគិរីសំរិទ្ធវត្តអាត្មាភាពទ្រុបក្រងហ្នឹង1500ដុល្លារដែរអស់3000ហើយម្សិលមិញប្រគិនចង្ហាន់នៅស្រុកកំណើតអស់2000ដុល្លារដែរហើយអញ្ចឹងអស់5000អញ្ចឹងនៅសល់2445ដុល្លារមកដល់ប្រាសាទនាងខ្មៅគឺក្រន់បើជាងគេបើក្រន់បើជាងគេកូនបើគេអញ្ចឹងហើយក្នុង2450ដុល្លារនេះក្នុងនាមអាត្មាភាពជាម្ចាស់ទានជាអ្នកចាត់ចែងទាំង4កន្លែងនេះសូមចាត់ចែងដូចតទៅទី1គឺបច្ច័យចង្ហាន់សម្រាប់ប្រគេនហ្នឹង500ដុល្លារហ្នឹងទី1ទី2គឺប្រគេនបច្ច័យ4ប្រសង់ប្រសង់ថាចិត្ត300អង្គបើឥឡូវគិត300អង្គហ៎សល់ប្រមាណប្រគេនចៅរេការទាំង2ចៅរេការតែ1ឡំ2ហើយអែមសរីដុនស្មោកអញ្ចឹងគឺប្រគេនក្នុង1អង្គ5ដុល្លារណាប្រគេន1អង្គ5ដុល្លារអញ្ចឹងគិតថា300អង្គ1500ដុល្លារហ្នឹងប្រគេនបច្ច័យ4ប្រសង់អញ្ចឹង500និង1500អស់2000បាទអញ្ចឹង2000មិញឃើញនោះតែសសរកដាលឡាញ់សសរកដាលជាងគេព្រោះហ្នឹងវានៅកដាលវាងាយខូចអញ្ចឹង250ដុល្លារយកបានមកដើមឯងប្រគេនលោកឲ្យបានច្រើនព្រោះលោករៀនអញ្ចឹងជួយលោកឲ្យបានច្រើនអញ្ចឹងយកសសរមកដើមដាក់ថាទេសាចារពោវិសិទ្ធនិងពុទ្ធបរិស័ទទៅបានហើយអញ្ចឹង250ដុល្លារអញ្ចឹងអស់2250នៅសល់195ទៀតជូនចុងភៅ195ទៀតចុងភៅមានប្រមាណជូនបានស្មើទៅព្រោះប្រសង់ប្រគេនឲ្យអ្វីៗចាត់ចែងអស់ហើយអញ្ចឹងសរុបទាំងអស់2445ដុល្លារនេះចាំប្រគេនគ្រូចារិកាចាត់ចែងណាលោកប្អូនសាមណេរចាំចាត់ចែងទួលមួយអង្គ5ដុល្លារសហរដ្ឋអាមេរិកហ្នឹងហើយចៃផ្សេងហ្នឹងគឺញោមរស់នួនប្រគេនដឹកគុណជូនកកដាហ្នឹង100ដុល្លារនិងបងប្រចាំឆ្នាំញោមបាសកាសើងគីមថៅ200ដុល្លារហ្នឹងអេកស្ត្រាក្រៅអា2445ហ្នឹងអញ្ចឹងសរុបទាំងអស់បច្ច័យដែលត្រូវទទួលពីកណាថ្ងៃនេះមានចំនួន2745ដុល្លារហ្នឹងសូមរួចខ្លួនប្រគល់ដល់បច្ច័យហ្នឹងព្រឹបទៅវិញព្រោះមានកិច្ចការងារត្រូវធ្វើនៅភ្នំពេញសមាគមធម្មធកម្ពុជាសូមប្រគេននឹងជូនបុណ្យកុសលសូមអនុមោទនាពីបោពុវិសិទ្ធនឹងព្រះសង្ឃគ្រប់ព្រះអង្គដែលបាននិមន្តមកច
ាពិសេសព្រះអង្គគ្រូចារិកាវត្តប្រសងខ្មែរលោកគ្រូអាចនៅសហរដ្ឋអាមេរិកបានផ្ញើបច្ច័យមកផងហើយសូមអរគុណញោមញាតបានជើញមករួមដំណើរធ្វើចង្ហាន់ប្រសងមានលោកគ្រូបណ្ឌិតឆាតសុឆេតនិងភរិយាព្រមទាំងលោកគ្រូបណ្ឌិតដោកដុំនិងភរិយាបងស្រីរីសុជាត្រានៅមនីសតាបងស្រីបងប្រុសញោមញាតទាំងអស់បាននិមន្តនិងអញ្ជើញមកក្នុងនាមវត្តប្រាសាទនាងខ្មៅទាំងអស់អង្គព្រមទាំងលោកអាចារ្យគណៈកម្មការសូមថ្លែងអំណរប្រគុណព្រះអង្គគ្រូពោពិសិដ្ឋក៏ដូចជាព្រះអង្គគ្រូគ្រប់ព្រះអង្គអរគុណចំពោះពុទ្ធបរិស័ទទាំងអស់គ្រប់ទិសទាំង8ពិសេសនៅសហរដ្ឋអាមេរិកដែលបានផ្ញើថាវិការដើម្បីធ្វើចង្ហាន់ប្រគេនព្រះសង្ឃនិងបវរណាបច្ច័យ4 285អង្គក្នុង1អង្គបាន5ដុល្លារយ៉ាងហើយ5ដុល្លារចាំមើលដល់បានល្ងាចនឹងទៅមកទៅមកអត់ឈប់ទេមុខវត្តណាអញ្ចឹងសូមអរព្រគុណសូមប្រគេនបុណ្យកុសលព្រះអង្គគ្រូជាម្ចាស់ទានប្រធានបុណ្យគឺព្រះអង្គគ្រូបញ្ញាបតិបោពោពិសិដ្ឋដូចជាព្រះអង្គគ្រូអាចនៅវត្តប្រសងខ្មែរប្រគល់ចាស់គ្រប់ព្រះអង្គញោមញាតទាំងអស់សូមបានសេចក្តីសុខចម្រើនសំប្រកបពុទ្ធពរទាំង4ប្រការគឺអាយុវណៈសុខៈពលៈសម្បត្តិ3មនុស្សទេវតាព្រះនិព្វានព្រះអង្គគ្រូគ្រប់ព្រះអង្គញោមញាតប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាតាមចំណាយចចាអាយុងបាយចិនទេបាននេះនាងអ្នកទាំងឡាយទាំងបុរសទាំងស្ត្រីនោះចូលបាននៅប្រយោជន៍ចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសំផលនៃចិត្តដែលជ្រះថ្លាក្នុងផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចនឹងសូត្រនៅអត្ថបទកំណាព្យដែលមានចំណងជើងថាឧសភាសាងបុណ្យដែលជាការនិពន្ធដោយព្រះគ្រូបញ្ញាបតិបោពោពិសិដ្ឋបតាមដឹងនិពន្ធយប់មិញ19ឧសភាវេលាអស់ចាងដល់ដីខេមរាចិនដាសប្បាយសំដែងទេសនាសាងទីទាំងឡាយសូមបរយាយដោយក្តីជ្រះ
ថ្លា20ឧសភាទិវាប្របៃភពសំណាងក្រៃបានថ្លែងទេសនាបនផ្កាសាមគ្គីកសាងសាលាដែលឋិតណៃនៅនេះវត្តពោព្រះបាទម្ភៃមួយឧសភាទិវាមិនភ្លេចភៀងខាងលិចសទ្ធាស្អាងស្អាតធ្វើសង្ឃទីនៅវត្តប្រាសាទស្រះកណ្ដាលស្អាតបន្ទាយមានជ័យម្ភៃពីសាងទៀនគិរីសមរតនៃសាលាក្រៅពិតបៃលិនប្របៃធម្មទេសនាថ្ងៃទី23បតុមណាវតីភ្នំពេញប្រណិតម្ភៃបួនជួនភពគបប្រេងវាសនាជួបជុំមាតាបិតាញាតិមិត្ត
សាងទីនៅស្រុកកំណើតខ្ញុំពិតខំរាំងចិត្តថត់ប្រៃវែងបាភ្នំមកបី៥ចាំថាយាត្រាតាកែវប្រាសាទនាងខ្មៅសាងទីអត់ដំមកបី7ទេសនាបនសមាគមធម្មកថាអីអត់ដំគំរប់2ឆ្នាំសូមអនុមោទនីដប9អុកសភាវេលាអុកចាដល់ដីខែមរាចិនដាសັບមបាយសំដែងទាំងស្នាសាងទៀនទាំងឡាយសូមបរិយាយដោយក្តីជ្រះថ្លាមកភ័យអង្គសភាទិវីប្រប្រៃហប់សំណាងក្រៃបានថ្លែងទាំងស្នាបុនកាសាមកគីកសាងសាលាដែលឋិតនៅនេះវត្តពោព្រះបាទមកភ័យមួយអង្គសភីតិវីមិនផ្លិចទៅភៀងខាងលិចសទ្ធាស្អាងស្អាតធ្វើសង្ឃទាននៅវត្តប្រាសាទស្រាំងកណ្ដាលស្អាតបនទីមានជ័យមកភ័យពីសាងទៀនគិរីសំរិទ្ធសាលាក្រៅពិតបៃលិនប្រប្រៃធំមកទាំងស្នាថ្ងៃទី23វត្តបទុមវត្តៃភ្នំពេញប្រណិតThank you.
24ជួនធប់ពពព្រេងវាសនាជួបជុំមាតាបិតាញាតិមិត្តសាងទៀនស្រុកកំណើតខ្ញុំពិតខំរាក់ជ័យស្ថិតព្រៃវែងបាភ្នំ25ចាំថាយាត្រាតាកែវប្រាសាទនាងខ្មៅសាងទៀនអ៊ុតណាដំ27ទាំងស្នាបុនស័កមាគុំធំមកថាក់អ៊ុតដំគំរប2ឆ្នាំសូមប្រគេននឹងជូនបុណ្យកុសលដល់ពុទ្ធបរិស័ទគ្រប់រូបសូមឲ្យបានទទួលចំណែកបុណ្យស្មើស្មើគ្នាសូមប្រសិទ្ធិពរជ័យសិរីបវរមហាប្រសើរឲ្យបានសេចក្តីសុខចម្រើនជានិច្ចនិរន្តរ៍តរៀងទៅ។